អូមកវាបងនេះមានរបបពិសេសពិសេសផ្ញើទុកធ្វើម្ហូបងាយហ្នឹងណាអីហ្នឹងអូនឯងបើកមើលទៅកុំដឹងនេះបងឡើងទៅលើណាចាមកមកដល់ម៉ោងបាយកូនមកម្ហូបបាយណែថ្ងៃនេះមានម្ហូបសាច់សត្វព្រៃកម្រផងមកលឿនចាត់តិចអស់នេះធម្មជាតិពិតពិតណាហូបទៅប្រើសុខភាពអត់មានជាតិគីមីទេកូនមកនឹងហើយធម្មជាតិពិតពិតតែមេរោគច្រើនដល់កខ្ញុំដូចជាអត់សូវឃ្លានទេប៉ាខ្ញុំរឡើងទៅធ្វើកិច្ចការសាលាហើយសិននឹងអាលបានទៅញ៉ាំអីជាមួយភ័ក្រអាបាយនៅផ្ទះម្ហូបសាច់សត្វកម្រមិនងាយបានហូបទេកូនការដែលកូនឯងទៅហូបម្ហូបទៅតាមចាំផ្លូវនោះវាមានមេរោគហើយប្រភពមិនច្បាស់លាស់ដឹងមានអនាម័យឬក៏អត់ចុះសាច់សត្វព្រៃហ៎มันប្រកបទេប៉ាសាច់សត្វព្រៃហ្នឹងក៏មានមេរោគចម្លងច្រើនដែរហើយអាចចម្លងតតគ្នាទៀតហ៎ប៉ាហូបញឹកញាប់ស្ងៃហ្នឹងហើយហូបយូរឆ្នាំហើយមានតែឈឺណាហើយកូនឯងហ្នឹងក៏ធ្លាប់ហូបដែរតែខ្ញុំលែងហូបវាទៀតហើយប៉ាមកពីប៉ាហូបមិនតាន់ប៉ះចំសាច់ដែលមានមេរោគពិតប្រកបដូចជំងឺកូវីដហ្នឹងអញ្ចឹងគេជឿថាវាកើតចេញមកពីសត្វព្រៃអញ្ចឹងបើយើងនៅតែបន្តហូបប្រៀបដូចយើងបានចូលរួមចំណាយក្នុងការបបាញ់សម្លាប់និងលក់សាច់សត្វព្រៃតែខុសច្បាប់ទៅវិញទេប៉ាខុសច្បាប់អីគេជាអ្នកសម្លាប់មិនតើហើយម្យ៉ាងវិញទៀតវាក៏ស្លាប់បាត់ទៅហើយដែរបើយើងមិនហូបក៏មានអ្នកដទៃគេហូបប៉ុន្តែប៉ាបើយើងនៅតែហូបគេក៏នៅតែបន្តបបាញ់យកមកលក់ខ្ញុំចង់ចូលរួមថែរក្សាសត្វព្រៃដែលចិត្តផុតពូជព្រោះអីពួកគេបានចូលរួមថែរក្សាភាពលំនឹងក្នុងប្រព័ន្ធអេកូឡូស៊ីនិងអាចឲ្យយើងរកប្រាក់ចំណូលបានពីអេកូទេសចរទៀតផងណាមួយទៀតយើងក៏មានសាច់ជ្រូកមាន់តេត្រីហោហៀទៅហើយចុះហេតុអីបានជាយើងត្រូវការហូបសាច់សត្វព្រៃនឹងទៅអីទៀតបងខ្ញុំគិតថាវាជាពេលវេលាមួយដែលយើងត្រូវធ្វើកិច្ចការងារនេះជាលក្ខណៈមួយបន្ទាន់ដើម្បីយើងអាចការពារសត្វព្រៃរបស់យើងពីការស្លាប់បាត់បង់ជីវិតរួមគ្នានិយាយអំពីការទិញនិងហូបសាច់សត្វព្រៃជាមួយមិត្តភ័ក្តិគ្រួសារនិងសហគមន៍ដើម្បីជួយការពារសត្វព្រៃសម្រាប់អេកូទេសចរជៀសវាងពីជំងឺឆ្លងផ្សេងៗពីសត្វទៅមនុស្សបដូរទៅហូបអាហារផ្សេងៗដែលមិនប៉ះពាល់សុខភាពនិងចូលរួមការពារសត្វព្រៃរួមគ្នានិយាយដើម្បីការពារសត្វព្រៃ